អូននោះនាំទៅហើយ បាញ់ ទៅបេះមកតង់នឹង1000តាងាប់ 1000ណា 1000រៀលងាប់បងប្អូននិយាយថាគួយនៅនេះមកថង់1000ហើយច្រើនណាស់ណាមុននឹងខ្ញុំហូបអស់ច្រើនទៀតបាទ ថងបឹបហ្ម មកថង់មកបឹបហ្មងហើយបងប្អូន ងនេះនោះយកអស់ខ្លះហ្នឹង អូយចង់ឲ្យថាសំខាន់អង្គុយបានអង្គុយធម្មជាតិទៀតបងប្អូនទាំងគ្នាមកថង់1000នេះ ចូលច្រឡំហូបបាត់ខ្ញុំ ស្អែកឡើងទៅបេះហ៎ ហើយថៃ គេបញ្ចុកថៃ មែនតា អត់ឃើញឃើញប្រេះនោះដូចតកៅ អត់មានតកៅទេ ទៅទេអង្គុយធម្ម ថ្ងៃ ជាតិ ប្រាប់វា មើលស្អែកប្រពន្ធខ្ញុំទៅបេះឲ្យបងប្អូនទាំងអស់គ្នា ស្អែកទៅបេះគុយហ្មងលុយព្រៃហ្មង ឡើងដើមឈើ ហើយថៃ ចេះឡើងអត់ហ្នឹងគាត់ ទុនអ៊ូខុងវិញខ្ញុំតា អានេះខ្ចីឯណាប៉ុន្តែគឺឆ្ងាញ់សាហាវ បាទមកថង់1000មែនណានេះនៅខាងណា ថងពាន់អូនអូយបានមកថងនឹងយកលក់ឲ្យបើនឹង បានមកថងហ្នឹង ឲ្យគេ2 3000ទៅអត់ បើក្លក់មកពេលហ្នឹង ឲ្យគេចាយទៅចង់ថា ទៅ ថ្ងៃក្រោយមកទៀត ចង់ថាអឺនៅណានេះយើងនៅណាយើងសុកគេខែគេនេះ ទៀត កទៀនៅកត្រារ៉ា ពងថងបងប្អូនទាំងគ្នាមិញហ្នឹងមកថងមកថង1000ហ្នឹងហើយពួនមិញមកថងបាទ 2000 2000ម៉ែបាន3 4 បាន តែ ខ្លះ2អាខ្លះ3 យោចៃហ្នឹងអានេះ អានេះរឿងខ្ចីមីអូន គ្នាជើខាតកុំឲ្យទុំទុំ នេះដល់ពេលអានេះវាអានេះវាហូបលេងកើតទេនេះ អឺអានេះពងមន់ណាបាញ់ដាក់ត្រាំដាក់ត្រាំអាយយ ហើយមានពេលណាត្រាំ ត្រាំតែមកយប់បាញ់ ឆ្ងាញ់កាត់គេ អូមានអី ដឹងក្រៅគេ ចោលណាអូយឆ្ងាញ់ ឥឡូវរឿងគុយមួយថង់1000ហ្នឹងទុកម្ដុំសិនសំខាន់ឥឡូវនេះគឺខ្ញុំមានសាប៊ូកក់សក់មួយដែលល្អខ្លាំងមែនទែនសម្រាប់បងប្អូនដែលគាត់កំពុងតែជួបប្រទះរាល់បញ្ហាតែសៃសក់ សម្រាប់សាប៊ូកក់សក់ Logan របស់យើងវិញគឺល្អផលខ្លាំងមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់មានបញ្ហាសរសៃសក់ស្ដើងសរសៃសក់ស្ងួតសរសៃសក់បែកចុងមានបញ្ហាស្បែកក្បាលសាឡើងព្រេងឡើងកែស្បែកក្បាលក្តៅជ្រូសក់ជ្រូអីហ្នឹងបងប្អូនទាំងអស់គ្នាអាចមកប្រើប្រាស់ជាមួយនឹងសាប៊ូកក់សក់ Logan បានយទៅល្អផលសាហាវខ្លាំងមែនទែនតែម្ដងបងប្អូនទាំងអស់គ្នាបាទគ្រាន់តែកក់ឲ្យបតុនណាបងប្អូនទាំងអស់គ្នាគឺសរសៃសក់ឡើងទន់ឡើងភ្លឺឡើងរលើបឡើងរលោងចែងចាំងតែម្ដងណាអញ្ចឹងសម្រាប់បងប្អូនដែលគាត់កំពុងតែជួបប្រទះរាល់បញ្ហាសក់ខូចដែលបងប្អូនទាំងអស់គ្នាលេងពណ៌សក់ច្រើនឯហ្នឹងបងប្អូនទាំងអស់គ្នាអាចមកប្រើប្រាស់ជាមួយនឹងសាប៊ូកក់សក់ Logan មួយឈុតនេះបានបងប្អូនទាំងអស់គ្នាមានទាំងកក់មានទាំងអប់ចំណុះ 500 ml សំខាន់ណាស់តម្លៃសមរម្យខ្លាំងមែនទែនតែម្ដងបងប្អូនទាំងអស់គ្នាបាទហើយសម្រាប់រូបមន្តសាប៊ូកក់សក់ Logan របស់យើងគឺផ្ដាច់មុខមកពីប្រទេសបារាំងហើយសម្រាប់ក្លិនគឺផ្ដាច់ពីប្រទេសអារ៉ាប់បងប្អូនទាំងអស់គ្នានិយាយទៅសាប៊ូកក់សក់នេះទាំងក្លិនទាំងគុណភាពគឺល្អ best សាហាវខ្លាំងមែនទែនតែម្ដងអ្វីដែលសំខាន់ខ្ញុំចង់និយាយថាទោះខ្ញុំនិយាយ1000ដង1លានដងទៀតបាទបើបងប្អូនទាំងគ្នាអត់ទិញយកទៅប្រើប្រាស់ម្ដងបងប្អូនទាំងគ្នានៅតែអត់ដឹងពីគុណភាពសាប៊ូកក់សក់របស់យើងអញ្ចឹងហើយសម្រាប់ខ្ញុំផ្ទាល់បើផលិតផលអត់ល្អមានស្តង់ដារអត់មានគុណភាពគឺអត់ណែនាំជូនបងប្អូនទាំងគ្នាប្រើប្រាស់ជាដាច់ខាតបាទហើយសម្រាប់ខ្ញុំផ្ទាល់តែម្ដងមិនត្រឹមតែជាអ្នកផ្សព្វផ្សាយទេបាទគឺជាអ្នកលក់ផ្ទាល់ផ្ទាល់តែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ទិញពីខ្ញុំទៅអាវ៉ាន់ធានាថាបងប្អូនទាំងគ្នាកក់ហើយតែសៃសក់និងស្បែកក្បាលបងប្អូនទាំងគ្នាដឹងតាំងពីថ្ងៃដំបូងដែលបងប្អូនគ្នាចាប់ផ្ដើមប្រើប្រាស់ជាទៅសាប៊ូកក់សក់របស់យើងគឺល្អប្រសាហាវខ្លាំងមែនតែនតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងសាប៊ូកក់សក់ Logan យកទៅប្រើប្រាស់ឬក៏ចង់បានជាលក់បន្តមានចម្ងល់ចង់សួរបន្ថែមអីគឺបងប្អូនទាំងគ្នាអាច chat មកសួរបន្ថែមបានពី page Facebook គឺបងប្អូននឹងមានតម្លៃពិសេសជូនចង់ឲ្យថាឥឡូវខ្ញុំនាំបងប្អូនមកមើលអតិថិជនដែលគាត់បានប្រើប្រាស់ជាមួយសាប៊ូកក់សក់ Logan ហើយឥឡូវនេះបានមកចូលធ្វើការជាមួយនឹងក្រុមហ៊ុន Logan តែម្ដងបងប្អូនទាំងគ្នាមុននឹងមើលសក់គាត់ឥឡូវនាំបងប្អូនគ្នាមើលសក់ ក៏ គាត់ពីមុន មើលសក់គាត់ពីមុនសិនមើលណាគឺជាសក់គាត់ បងប្អូនទាំងអស់គ្នាបាទឥឡូវយើងមើលតែប៉ុណ្្នេះសិនណានេះបាទមើលនេះបងប្អូនទាំងគ្នា OK បងប្អូនទាំងគ្នាមើលបងបង បាទហ្នឹង ហើយបងប្អូនទាំងគ្នា នេះកូនសក់គាត់ណា កូនសក់គឺមកច្រើនខ្លាំងមែនតើបងប្អូនទាំងគ្នាបាទគឺដោយសារតែសាប៊ូកក់សក់ Logan របស់យើងណាបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងខ្សែសក់ស្អាតហើយសំខាន់សក់យើងដោះត្រឡប់មកវិញបានច្រើនដូចគាត់ណាគឺបងប្អូនទាំងគ្នាអាចកក់បានបាទគឺបងប្អូនឃើញស្រាប់ហើយបាទមុនដំបូងគឺសក់គាត់គឺជ្រុលឡើងចង់អស់ហ្មងបងប្អូនឃើញហ្នឹងបាទគឺឡើងចង់អស់ហ្មងប៉ុន្តែសម្រាប់ឥឡូវនេះបងប្អូនទាំងគ្នាបាច់មើលក្នុងរូបមើលចាក់ស្ដែងបងប្អូនទាំងគ្នាបាទគឺសក់គាត់លក្ខណៈគឺដោះមកច្រើនខ្លាំងមែនតើបងប្អូន បាទនិយាយទៅគឺប្រើចិត្តចូលមួយឆ្នាំហើយជាមួយនឹងសាប៊ូនេះកាលដំបូងឡើងគឺអស់ទំនុកចិត្តជាមួយនឹងការប្រើប្រាស់ផលិតផលផ្សេងៗគ្រប់ប្រភេទមិនថាប្រើ spray បាញ់ហងកក់ផងគ្រប់បន្ទាប់ពីបានស្គាល់ហើយក៏ដូចជាប្រើប្រាស់ជាមួយនឹងសាប៊ូ Logan នេះគឺថា អូញាក់ សុខភាពតាំងពីលើកទី1ហ្មងហើយអត់កុហកបងប្អូនតិចថាលួចតែដាំសក់ឬក៏លួចមកពាក់សក់ឲ្យអត់មានទេបងប្អូនគឺពិតពិតហ្មងជាមួយនឹងផលិតផល Logan នេះគឺថាក្លិនវិញគឺក៏អូបហើយបើសិនជាយើងអត់ដែរកក់សក់ណាកក់មកគឺអារម្មណ៍យើងដឹងថាស្រាលស្រស់ស្រាយបាទស្រាលក្បាលហើយតែសៃសក់របស់យើងគឺទន់រលោងរលាស់ហ្មង បាទអញ្ចឹងបាទអញ្ចឹងមកស្រាប់បងប្អូនដែលគាត់មានបញ្ហាដូចគាត់ជ្រុលសក់ឬក៏សក់ស្ងួតសក់បែកចង់សក់សពីងសំពងសក់អត់ទន់អលាស់អឡងសក់អត់មានទម្ងន់គឺបងប្អូនទាំងគ្នាក៏អាចកក់បានបងប្អូនទាំងគ្នាចំណុះ 500 ml បាទសំខាន់គឺតម្លៃសមរម្យខ្លាំងមែនតើ។ បងប្អូនទាំងគ្នាបាទសំខាន់រូបមន្តគឺផ្ដាច់មកប្រទេសបារាំងក្លិនគឺផ្ដាច់នៅប្រទេសអារ៉ាប់នាំមកលក់ចូលស្រុកខ្មែរលក់ឲ្យបងប្អូនទាំងគ្នាបានប្រើប្រាស់ជាមួយផលិតផលដែលល្អអញ្ចឹងបងប្អូនទាំងគ្នាដែលគាត់ចង់បានជាមួយផលិតផលដែលល្អហើយតម្លៃសមរម្យកុំភ្លេចប្រើប្រាស់ជាមួយនឹងសម្បត្តិសក់ Logan បាទ ណាមួយទៀតសាប៊ូនេះគឺខាងក្រុមហ៊ុនបើសិនជាគេប្រើអត់ត្រូវអត់ពេញចិត្តជាមួយនឹងគុណភាពក៏ដូចជាប្រសិទ្ធភាពគឺដូរលុយជូនវិញ វ៉ាវពិសេសមែនតើ អត់ឲ្យបងប្អូនចំណាយលុយហើយថាអូប្រើទៅអត់មានប្រសិទ្ធភាពដូចតែមករាបាននិយាយដូចបងបាននិយាយទេគឺក្រុមហ៊ុនធានាយកលុយពីអតិថិជនសូម្បីតែមួយកាក់100រៀលមួយសេន បាទបាទឲ្យលុយមែនតើអញ្ចឹងបងប្អូនទាំងគ្នាបើចង់បានប្រើប្រាស់ជាមួយសម្បត្តិសក់ដែលល្អបងប្អូនទាំងកុំភ្លេចធ្វើការ chat ចូល page បើថាទិញទៅប្រើប្រាស់ទិញលក់បន្តលក់ដុំលក់រាយទេបងប្អូនគ្នា chat ចូល page មកគឺខ្ញុំមានតម្លៃពិសេសជូនបងប្អូនទាំងគ្នាតែម្ដងបាទអរគុណ bye bye។